ជំរាបសួរសួស្តីទាំងអស់គ្នាហើយសូមស្វាគមន៍មកកាន់ភាសាអង់គ្លេសសម្រាប់ថ្ងៃនេះផងដែរអញ្ចឹងនៅក្នុងវីដេអូនេះនាងខ្ញុំបានលើកយកអំពីភាពខុសគ្នារបស់ look see ហើយនិង watch ចា look at me okay see can you see that watch មានថា look យើងសំដៅទៅលើអ្វីមួយដែលយើង focus on មានថាយើងផ្ដោតសំខាន់ទៅលើយើងយកចិត្តទុកដាក់ទៅលើចំណែក I see មានថាយើងអាចប្រើអំពីសមត្ថភាពឬក៏ដែលយើងអាចប្រើប្រាស់ភ្នែកដើម្បីមើលអ្វីមួយអូខេចំណែក I watch គឺយើងមើលដែរនៅក្នុងអំឡុងពេលដ៏វែងមួយឧទាហរណ៍ថា watch movie ចា movie គឺវែងមែនតើរឿងគឺឬក៏វីដេអូឬក៏អ្នកណាមួយមនុស្សក៏បានដែរដែលគេកំពុងតែសម្ដែងអ្វីមួយយើងប្រើគេ I see I looked ឬក៏ I watch ចា I watch អូខេតោះឥឡូវយើងទៅដឹងជ្រើជាមួយគ្នាអូខេអញ្ចឹង hey look at this ចា hey look at this hey មកមើលនេះមើលអូខេ look at យើងប្រើជួបជាមួយនឹង preposition at look at me look at this look at ឥឡូវមកមើលhey មកមើលអីគេនេះមើលអូខេមើលអ្វីមួយដែលយើងយកចិត្តទុកដាក់ឧទាហរណ៍ថា look at this អូមានកំហុសខុសឆ្គងត្រង់កន្លែងណាកន្លែងណីអញ្ចឹងយកអំពី focus ចាយើងយកទៅលើផ្ដោតទៅលើអ្វីមួយអូខេ look at me កមើលមកខ្ញុំមើលអូខេមើលមកខ្ញុំមើលមានអីខុសដល់យើងរៀបចំខ្លួនមើលទៅញ៉ាំការឬក៏ជប់លៀងធំណាមួយ look at me I'm okay I'm look good I'm look great beautiful ចាឲ្យយើងជួយមើលអូខេ look at me ហើយមើលកន្លែងណាសក់មិនមកអីស្អាតអត់មើលអូខេចា look at me ចឹងបើសិនជាបងប្អូនផ្ដោតទៅលើអ្វីមួយយើងមើលដែរចាយើងមើលបើលក្ខណៈយើងរកអំពីល្អហើយមានចឹងអូខេល្អហើយចឹងបើសិនជាបងប្អូនមើលក្នុងលក្ខណៈផ្ដោតទៅលើអ្វីមួយយើងយកចិត្តទៅដាក់ទៅលើអ្វីមួយគឺយើងប្រើ looked see ចាយកអំពីសមត្ថភាពឬក៏យកអំពីភាពចាសមត្ថភាពរបស់ភ្នែករបស់យើងដែលភ្នែកយើងខ្ញុំអាចមើលឃើញច្បាស់ល្អណាស់ I can see it very well okay can see it very well អូខេដូចជាឧទាហរណ៍របស់យើងអញ្ចឹង I can see it now ចាឧទាហរណ៍ថានៅក្នុងចំណោមមនុស្សច្រើនមួយយ៉ាប់តែយើងនៅកបាំងពីណាគេទៅនេះទៅណទៅយើងមកឃើញទេសតែយើងបានមើលI can see it now អូខេ I can see it now ខ្ញុំអាចមើលឃើញវាបានហើយអូខេខ្ញុំអាចឃើញវាមើលវាខ្ញុំអាចមើលវាឃើញហើយឥឡូវនេះអូខេចា Did you see that guy តើអ្នកបានឃើញបុរសនោះអត់ចាបានឃើញ sorry យ៉ាបានឃើញតើអ្នកបានឃើញបុរសនោះទេចឹងយកអំពីការឃើញអូខេមួយវិញទៀតបងប្អូនអាចចំណាំត្រង់ថាចាឧទាហរណ៍ថាបើសិនជាបងប្អូនប្រើស៊ីបងប្អូនអាចសំដៅទៅលើអ្វីមួយដែលកំពុងតែផ្លាស់ទីនៅមុខយើងទីតាំងអ្វីមួយឧទាហរណ៍ថាផ្លាស់ទីឬក៏ឧទាហរណ៍ថា Can you see that car ថាឡានអូតូវឹងទៅបាត់អូខេ Can you see that car អ្វីមួយកំពុងតែបំលាស់ទីផ្លាស់ទីអូខេអញ្ចឹងបងប្អូនអាចប្រើស៊ីដល់លឿនមែនតើដែលយើងប្រើយើងជាអ្នកដែលមើលចំណែក I looked វិញគឺយើងជាអ្នកដែលប្រតិកម្មទៅលើហើយយើងព្យាយាមមើល focus ទៅលើវាsee គឺយើងមើលពីអ្វីមួយដែលកំពុងតែផ្លាស់ទីចាហើយ watch គឺខុសគ្នាឆ្ងាយបងប្អូនអាចចំណាំហើយប្រើវាបានងាយអញ្ចឹង watch គឺបងប្អូនដឹងហើយថាយើងប្រើប្រាស់ការមើលរបស់យើងក្នុងអំឡុងពេលយូរតើដោយមើលវីដេអូនៅក្នុង YouTube មើល TikTok មើលវីដេអូបង្រៀនចារបស់ខ្ញុំអីចឹងទៅហើយឬក៏មើលរឿងភាពយន្ត movie អញ្ចឹងគឺយើងប្រើ watch យើងអាចប្រើថា look I look movie I see movie okay see we can say that I think it's okay ប៉ុន្តែអ្វីដែលយើងផ្ដោតសំខាន់ទៅលើគឺភាពខុសគ្នារបស់ទាំង3ហ្នឹងអូខេអញ្ចឹងយើងអាចដឹងថា I watch movie every day ខ្ញុំមើល TV ទូរទស្សន៍ជារៀងរាល់ថ្ងៃ We are watching a movie ពួកយើងកំពុងតែមើលភាពយន្តអូខេភាពយន្តមួយរឿងមួយខ្សែអូខេ Alright អ្វីមួយទៀតដែលខ្ញុំបង្ហាញឬក៏ជម្រាបជូនបងប្អូនទាំងគ្នាដោយឡែកបើសិនជាយើងចង់និយាយថាខ្ញុំបានមើលភាពយន្តមួយ I watched a movie last night អូខេខ្ញុំបានមើលភាពយន្តកាលពីយប់មិញហើយបងប្អូនគឺមួយចំនួនគេប្រើថា I saw a movie last night I saw that movie last night I saw that movie last night ខ្ញុំបានមើលរឿងខ្ញុំបានឃើញក៏ពិតយើងនិយាយថាខ្ញុំបានឃើញតាមពិតគឺយើងនិយាយបានថាខ្ញុំបានមើលភាពយន្តនឹងហើយកាលពីម្សិលមិញ
ប៉ុន្តែមិនក៏យើងនិយាយថា I saw that movie last night ចាហ្នឹងគឺជា grammar ឬក៏ជាភាសាមួយរបស់ជនជាតិគេដោយសារតែយើងរៀនពីគេដែរអញ្ចឹងបានជាយើងអត់ដឹងមូលហេតុច្បាស់លាស់អញ្ចឹងបើសិនជាយើងបាននិយាយថាខ្ញុំបានមើលរឿងហ្នឹងភាពយន្តហ្នឹងកាលពីបានមើលវាហើយយើងអត់ប្រើ watch ed ទេប៉ុន្តែយើងបាននិយាយថា I saw វិញចាអូខេអញ្ចឹងនៅក្នុងវីដេអូនេះគឺខ្លីមែនទេអត់មានអីច្រើនទេហើយខ្ញុំសង្ឃឹមថាអាចនឹងជួយបងប្អូនទាំងអស់គ្នាក្នុងការចំណាំឬក៏អាចចេះប្រើ look see ហើយនឹង watch បានត្រឹមត្រូវនៅក្នុងភាសាអង់គ្លេសទាំងអស់គ្នាហើយអរគុណច្រើនបងប្អូនទាំងអស់គ្នាសម្រាប់ការតាមដានវីដេអូរបស់នាងខ្ញុំកន្លងមកហើយតែងតែចូលចិត្តហើយជាចុងក្រោយនាងខ្ញុំ Lyda សូមជម្រាបលាបងប្អូនទាំងអស់គ្នាជួបគ្នានៅវីដេអូផ្សេងទៀត God bless you